ភាពនៅលើភ្នំបងប្អូនបាទនៅលើភ្នំដែលខ្ញុំបាទជាមួយនឹងក្រុមដំណើរកំសាន្តជាមួយយាយប្រធមបងប្អូននេះបាទដើរលេងហើយក៏បានផ្សាររូបភាពបងប្អូនបាទនេះបាទមានដើមឈើលំថ្មហើយនិយាយទៅបងប្អូនស្អាតបាទដោយសារតែយើងអាចដើរថតបានបងប្អូនជិះឡានអញ្ចឹងណាបាទអញ្ចឹងយើងថតនៅខាងក្នុងឡានទេបាទ គេអ្នកលើកពី បងប្អូនបន្ទាប់ពីយើងបានធ្វើដំណើរមកពីផ្លូវជាលេខ5មកយើងបានមកដល់ទៅជើងភ្នំគុំបងប្អូនណាបាទហើយនៅទីនេះមានវត្តអារាមបងប្អូនបាទនៅមានវត្តបាទវត្តព្រៃគុកបងប្អូនហើយបងប្អូនអាចអញ្ជើញមកកំសាន្តទីនេះនឹងប្រគេនចង្ហាន់ព្រះសង្ឃផងបងប្អូនបាទណាបាទហើយឥឡូវនេះបងប្អូនកំពុងតែចាប់ផ្ដើមនៃជាគ្នាដើម្បីចូលបច្ច័យក្នុងការកសាងវត្តបងប្អូនបាទនេះហើយបងប្អូនអើយខ្ញុំមិនបានចូលថតទេបងប្អូនបាទឥឡូវយើងចាប់ផ្ដើមរៀបអង្គាគ្នាចូលបច្ច័យកសាងបងប្អូនបាទណាបាទបាទតាមសន្តិចិត្តឡានណាបាទ កូនបើកូនបើមកមក អូបងប្អូនឯបាទណាអង្គាអង្គាគ្នាបាទយើងបានធ្វើចម្រើននៅបុណ្យកុសលចែកដល់យើងពធទាំងអស់ណាបាទចែកឲ្យបានទាំងអស់គ្នាហ្នឹងហើយបាទបងប្អូនគ្នាកំសាន្តមកភ្នំកិច្ចកុដបងប្អូនបាទនេះបានមកដល់ហើយដល់ទីតាំងហើយរកកន្លែងទទួលទានមុននឹងឡើងបងប្អូនបាទឥឡូវនេះបងប្អូនមកច្រើនបងប្អូនបាទថ្ងៃនេះមកពីឡានបងប្អូនបាទឥឡូវកំពុងតែអង្គុយឈរជុំគ្នាសិនបាទនេះបាទមកចាំបងប្អូនបាទនេះបាទឥឡូវបងប្អូនបានមកដល់ហើយបាទនេះណាបាទបានមកដល់ហើយបាទយើងបានមកដល់ភ្នំកិច្ចកោតហើយបងប្អូនបាទបងប្អូនមកមួយសាបងប្អូនប៉ុន្តែនៅតែចង់មកមួយសាបងប្អូនដោយសារតែអឺចង់មកអំពេញបុណ្យកុសលបងប្អូនអើយបាទឥឡូវយើងបានមកដល់ហើយទីនៅខាងក្រោមលើភ្នំកិច្ចកោតបងប្អូនបាទហើយឥឡូវនេះខ្ញុំបាទនឹងមកថតបងប្អូនបានមើលនៅអឺផ្លូវចូលបងប្អូនបាទឥឡូវនេះបាទ ឡាយដំរីក្បាល3 បាទនេះបងប្អូនដំរីក្បាល3បាទបាទមកគេបងប្អូនមកបានមកដល់ហើយបងប្អូនមកមកម្សិលមុនគឺអត់ទាន់បាននេះទេបាទ មាន ដល់ហើយបាទមកពីបងពីហើយអានេះមកពីឡានហើយក៏មកទៅឡានជាបរិវេណខាងក្រៅបងប្អូនបាទជាមើលឡើងទៅលើបាទនៅថាឡើងប្រហែលបងប្អូនថាឥឡូវនេះកាត់ជាកំពុងតែក្តៅហើយថ្ងៃនេះក៏មកលេងបងប្អូនមកលេងទេបាទហើយមកវិញមកកសលជាមួយបងប្អូនផងហើយណោះកាមេរ៉ាមែនមើលដបូលលើបាទឃើញទេបាទហើយបាទណោះបងប្អូនអើយឡើងលើបងប្អូនដល់លើបាទហើយមកកាមេរ៉ាមែនមកហូបបាយសិនមុនឡើងទៅលើយើងហូបបាយសិនមែនទេ បាទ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  ហូបបាយហើយបានយើងតែផ្ដើមមកឡើងទៅលើហើយខ្ញុំនឹង រៀងរៀងរលាក់តិចហើយកាមេរ៉ាអត់ទប់អត់មាន វីដេអូទប់នឹង ហើយក៏ផ្ដើមហូបបាយហើយយើងឡើងលើក្នុងបងប្អូនបាទអូនអើយបាទជំរឿថ្ងៃនេះវិញបាទឥឡូវនេះយើងហូបបាយសិនបាទហូបបាយបានពោះសិនមុនយើង អានក្រុងនេះចូលក្នុងអា កន្លែង កូនមកទៅនេះលើមកនេះ ឡើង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 ទៅតែនេះផ្លូវ នេះបងប្អូនបាទណានេះមកណាអត់ឲ្យមើលបងប្អូននេះបាទឥឡូវនេះយើងចាប់ដើមហូបបាយហើយបាទណាបាទនេះអូនអើយជុំណាស់បាទណា តែនំមួយឲ្យភ័ណ្ឌ បងប្អូនបាទយើងចាប់ដើមហើយបាទណា ដាក់ហុកអានគាត់យកคนមក បងប្អូនអើយបាទនេះបងប្អូនបាទអូហូបបាយជុំគ្នាបងប្អូនអើយមើលនោះ យកហុកក៏យក បងប្អូនណាអឺបងប្អូនបោកបងប្អូនបោកបាទបោកឆៅបងប្អូនអើយថ្ងៃនេះថ្ងៃនេះឈ្ងុយបាទបោកឆៅអឺបងប្អូនណានេះយាយណែ ជុំគ្នាទៅណាឡើយ ណែបងប្អូនឈ្ងុយទៀត តែក៏គឺ ពុះមកនេះទៅហ្នឹងចឹងទៅយកបានតែមួយនឹងមកខ្លាចឈ្មោះ នឹងចាប់ទៅឲ្យមិនចាំទៅចាក់ដែរ មកលោកនឹងឡើងលើភ្នំកិច្ចកោតបងប្អូននិយាយតាថ្វាយបង្គំសូមសេចក្តីសុខដីចម្រើនសិនបងប្អូនបាទនេះចាប់ដើមឡើងហើយបងប្អូនបាទ។